ល <Gãi> ោកបៃដិននឹងជួបពិភាក្សាផ្ទាល់ជាមួយលោកស៊ីជីនពីងក្នុងកិច្ចប្រជុំកម្ពុល G20 ។ មន្ត្រីរដ្ឋបាលជាន់ខ្ពស់មួយរូបបាននិយាយកាលពីថ្ងៃព្រហស្បតិ៍ប្រធានាធិបតីสหรัฐអាមេរិកលោកโจបៃដិនក្រុមនឹងពិភាក្សាអំពីដំណាក់ទំនងជាមួយប្រទេសចិននៅក្នុងជំនួបផ្ទាល់ជាមួយលោកស៊ីជីនពីងនៅសប្តាហ៍ក្រោយហើយលោកក៏បានបញ្បង្ហាញពីការប្រួយបារម្ភរបស់สหรัฐអាមេរិកលើបញ្ហាតៃវ៉ាន់និងសិទ្ធិមនុស្សផងដែរសេតាវីមានបានដឹងថាលោកបៃដិននឹងធ្វើការពិភាក្សាជាមួយលោកស៊ីជីនពីងនៅថ្ងៃច័ន្ទទី14នៅខាងក្រៅកិច្ចប្រជុំកំពូលនៅប្រទេសដែលមានសេដ្ឋកិច្ចរីចម្រើនទាំង20 ន <Sess> ៅឯកោះបាលីក្នុងប្រទេសឥណ្ឌូនេស៊ីដែលជាជំនួបទល់មុខគ្នាជាលើកដំបូងរបស់មេដឹកនាំទាំងពីរចាប់តាំងពីលោក Biden ខ្ល้ายជាប្រធាននីតិប្បញ្ញត្តិក្នុងខែមិខារាឆ្នាំ2021ជំនួបនេះនឹងផ្ដោតសំខាន់ទៅលើការកសាងទំនាក់ទំនងនិងធ្វើឲ្យកាន់តែស៊ីជម្រៅនៅតំណែងរវាងប្រទេសទាំងពីរអំឡុងពេលមានភាពតានតឹងនេះលោក Biden និងលោក Xi Jinping បានជួបពិភាក្សាគ្នាដោយផ្ទាល់ចុងក្រោយបង្អស់ក្នុងអំឡុងរដ្ឋបាលលោក Barack Obama ហើយតំណែងតំណងរវាងសហរដ្ឋអាមេរិកជាមួយនឹងប្រទេសចិនបានថ្កោលទោសដល់កម្រិតទីពំផុតមិនធ្លាប់មានក្នុងរយៈពេលជាច្រើនទសវត្សរ៍ជាពិសេសក្រោយដំណើរទស្សនកិច្ចរបស់ប្រធានសភាអាមេរិកលោកស្រីណាន់ស៊ីផេលូស៊ីទៅកាន់កោះតៃវ៉ាន់កាលពីខែសីហា លោកបៃដិនបានលើកឡើងកាលពីថ្ងៃពុធថា"លោកមិនមានឆន្ទៈក្នុងការធ្វើសម្បទានជាមួយមូលដ្ឋានណាមួយនៅពេលដែលលោកជួបលោកស៊ីជីនពីងនោះទេហើយលោកចង់ឲ្យមេដឹកនាំទាំងពីរដាក់ចេញនៅបន្ទាត់ក្រហមនិងដោះស្រាយចំនួននានារួមបញ្ហាកោះតៃវ៉ាន់" សតវិមានបានផ្ជាយាមរដ្ឋសាការសន្តិភាពដែលប្រទេសជិនបានសម្រេចចិត្តកាត់ផ្តាច់បន្ទាប់ពីដំណើរទស្សនកិច្ចរបស់លោកស្រី Nancy Pelosi ក៏ដូចជាពិភាក្សាអំពីបម្រែបម្រួលអាកាសធាតុនិងទំនាក់ទំនងយោធាប៉ុន្តែมันមានការរំពឹងទុកថាមេដឹកនាំទាំងពីរនឹងអាចជទកចចានិងដោះស្រាយបញ្ហាទាំងនេះនោះទី ទីប្រឹក្សាសន្តិសុខជាតិរបស់សេតាវីមានលោក جیک សូលីវ៉ាន់បានប្រាប់អ្នកសារព័ត៌មានថារដ្ឋបាលនឹងសង្ខេបអំពីលទ្ធផលនៃកិច្ចប្រជុំរបស់លោកបៃដិនជាមួយលោកស៊ីជីនពីង និងគល់បំងធ្វើឲ្យទីក្រុងតៃប៉ិមានអារម្មណ៍ថាមានសវត្ថិភាពនិងមានទំនុកចិត្តអំពីការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកគូបញ្ជាក់ផងដែរថាប្រទេសចិនគឺជាគូប្រជែងយុទ្ធសាស្ត្រដ៏សំខាន់របស់ទីក្រុងវ៉ាស៊ីនតោននិងជាមហាអំណាចសេដ្ឋកិច្ចទី2របស់ពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកលោកបៃដិនបាននឹងកំពុងតែស្វែងរកទំនាក់ដំណងស្ថិរភាពជាមួយទីក្រុងបេកាំងបើទោះបីជាមានភាពតានតឹងលើកោះតៃវ៉ាន់សមម័តចិនខាងត្បូងពីនយោបាយកម្មនិងបញ្ហាជីវចានទៀតក៏ដោយ